បានបង្ហាញពីធម្មជាតិតំបន់ប្រវត្តិសាស្ត្រនៅប្រទេសកម្ពុជារបស់យើងគឺសម្បូរដោយសម្បត្តិធនធានធម្មជាតិសម្បូរដោយរ៉ែសម្បូរដោយវត្ថុធាតុមានតម្លៃហើយនឹងប្រាង្គប្រាសាទដែលជាសម្បត្តិរបស់ជាតិយើងនឹងហើយតាំងពីដើមមកគឺថាខ្មែរយើងជាមហាអាណាចក្រខ្មែរហើយមានពុកពែបរោះពូកែផ្នែកខាងទស្សនវិជ្ជាផ្នែកខាងបញ្ញាស្នេហាទឹកដីស្នេហាជាតិស្នេហាសាសនាមានសពគ្រប់ញាតិញោមតាមឯកសារប្រវត្តិសាស្ត្រទឹកដីនៅក្នុងប្រទេសកម្ពុជារបស់យើងនេះគឺថាសម្បូរដោយធនធានធម្មជាតិផងសម្បូរដោយអ្នកប្រាជ្ញអ្នកដែលមានទឹកចិត្តស្នេហាជាតិអីហើយក្នុងនោះមានទាំងបព្វជិតមានទាំងកុហកដែលថ្ងៃបព្វជិតតួយ៉ាងដូចអាចារ្យហើមជាវដែលនៅជាសង្ឃនឹងក្នុងសម័យអាណានិគមបារាំងខ្មែរយើងបិះប្រមាណដងបិះអស់អសជាតិបិះនឹងបាត់បង់គ្រប់យ៉ាងក៏ប៉ុន្តែដោយអំណាចទឹកចិត្តជនជាតិខ្មែរយើងនេះនៅតែមានអ្នកស្នេហាជាតិមានអ្នកស្រឡាញ់ទឹកដីវប្បធម៌ទំនៀមទម្លាប់ប្រពៃណីសាសនានឹងបានចេះតែមានអ្នកបួសបន្តអ្នកសិក្សារៀនសូត្របន្តនឹងធ្វើឲ្យគង់វង្សទឹកដីគង់វង្សសាសនាហើយក៏មានបព្វជិតបន្តហើយទោះបីថាបច្ចុប្បន្ននេះយើងមើលប្រសង់នៅឯក្រៅប្រទេសនឹងច្រើនណាស់រួមទាំងព្រះអង្គគ្រូចិនចាន់ធួននេះមួយផងដែរដែលបួសហើយរៀនហើយចេះដឹងហើយនឹងគឺថាបានទៅជួយផ្សព្វផ្សាយពុទ្ធសាសនានៅឯប្រទេសដតីហ្នឹងហើយហើយអ្នកនៅក្នុងប្រទេសជួយក្នុងប្រទេសទៅអ្នកបានទៅក្រៅប្រទេសជួយពុទ្ធសាសនិកពុទ្ធសាសនិកាខ្មែរនៅឯក្រៅប្រទេសហើយមិនមែនតែអាមេរិកទេបារាំងកាណាដាអូស្ត្រាលីញូហ្សេឡង់អីហ្នឹងគឺថាខ្មែរយើងនៅគ្រប់ទីកន្លែងវត្តខ្មែរយើងនៅគ្រប់ទីកន្លែងប្រសង់ខ្មែរយើងនៅគ្រប់ទីកន្លែងនេះគឺចង់ឲ្យញាតិញោមបានជ្រាបថាមកពីអីមកពីសេចក្តីស្រឡាញ់និងបានជាមានការជ្រុំជ្រែងរក្សាការពារទឹកដីនគររហូតដល់យើងអាចមានទឹកដីរស់នៅមានវប្បធម៌ទំនៀមទម្លាប់ប្រពៃណីហើយអាចមានឱកាសជួបជុំគ្នាមានការប្រារព្ធពិធីបុណ្យនឹកដល់គុណមាតាបិតាធ្វើបុណ្យបច្ច័យ4ចម្រើនបជន្តកេណានុប្រទានតែស្អីហ្នឹងគឺថាទៅតាមទំនៀមទម្លាប់ប្រពៃណីពុទ្ធសាសនាដែលយើងបានរក្សាបន្តគ្នារហូតមកហ្នឹងអញ្ចឹងតទៅយើងក៏ត្រូវមានកតបកិច្ចស្នេហាជាតិស្នេហាសាសនាហើយជាពិសេសគឺស្រឡាញ់ខ្លួនឯងនឹងផ្ដើមចេញពីការស្រឡាញ់ខ្លួនឯងថែសុខភាពផ្លូវកាយផងថែសុខភាពផ្លូវចិត្តផង
ហើយស្រឡាញ់ជាតិស្រឡាញ់សាសនា